ាសនិកជនជាទីមេត្រីសហរដ្ឋអាមេរិកបន្តរកឃើញករណីឆ្លងថ្មីនៃជំងឺ Covid-19 ចំនួន 75,697 នាក់និងអ្នកជំងឺចំនួន326នាក់ទៀតបានស្លាប់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះគូជំរាបផងដែរថាបើគិតត្រឹមថ្ងៃទី20ខែសីហាឆ្នាំ2022នេះសហរដ្ឋអាមេរិកបានកត់ត្រាចំនួនអ្នកឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេសសរុបជាង 95,300 នាក់នេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅក្នុងរយៈពេល24ម៉ោងកន្លងទៅមនុស្ស 75,697 នាក់បានឆ្លងជំងឺ COVID-19 ខណៈ326នាក់បានស្លាប់ក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិកនេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ Worldometer នៅថ្ងៃសៅរ៍ទី20ខែសីហាឆ្នាំ2022ក្រោយការបូកសរុបទិន្នន័យបន្ថែមខាងលើនាំឲ្យចំនួនករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកបានកើនឡើងដល់ 95,324,830 ករណីក្នុងនោះអ្នកស្លាប់សរុប 1,065,515 នាក់និងជាសះស្បើយឡើងវិញសរុប 90.55 លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង332លាននាក់